สดายบ่าวๆทั้งหมดนี้สุดสดายชาวเพิ่นสุดสดายบ่าวผมเอาบ่โอเคจังก็เพลิดทายตอมสกปรีบโอเคจังไงนี่บ่าวมีบทจำเรียงทำไมเหมือนบทได้นำน้องให้บ่าวๆสบายไอ้ก็ชื่อบทมวยได้บ่าวตึงรงจำอยู่ได้คือบทได้มีจำนองเชิงท้าอาทิตานเนี่ยอาทิตานเนี่ยอาทิตานโอเคจังก็เพลิดบ่าวๆมาเปียบ่าวๆมาเรียนเชิงชมวยหนึ่งคนนี้โอเคบทนี้ยังมี4เวะได้เวะที่1ยังត្រូវនិយាយថាអតិថានទី2អានព្រះបន្ទូលហើយទី3សរសើរនំកានវគ្គទី4សំខាន់មែនតើគឺយើងសរុបទាំង3នឹងចូលគ្នាតាមរកទៅមកបាទសរុបអូខេអូខេហើយនឹងបងបរិយបងប្អូនធ្វើកាយវិការបទនេះឃ្លាទី1ត្រូវតែអតិថានរាល់ថ្ងៃយើងអាចសំពះក៏បានហ្នឹងហើយហើយបើសិនតែយើងអត់ចង់សំពះទេយើងអាចដាក់ដៃចេះបាទក្តោបចេះមកចាក្តោបចឹងពេលនេះហាមកស្រឡាញ់ចង់ដាក់ណាងារសម្រាប់យើង feel free បាទ feel free អូខេហើយត្រូវតែបើសិនជាអ្នកចង់រៀបចំរានយើងអាចឈើជើងចេះតិចមកដើម្បីងាយស្រួលយើងដាក់ដៃស្ដាំមុនរបៀបថាកម្មចិត្តដាក់ឡើងចឹងបើអ្នកចង់រៀបចំរានជាកូនព្រះអង្គអូខេធ្វើម៉េចឲ្យឃើញមុខយើងដែរអូខេបាទអូខេបាទនេះចង់រៀបចំរានជាកូនរបស់ព្រះអង្គយើងត្រូវតែអធិដ្ឋានរាល់ថ្ងៃហើយវគ្គទី2នោះគឺអានព្រះបន្ទូលធ្វើម៉េចវិញមកអានព្រះបន្ទូលចា៎ចា៎អានព្រះបន្ទូលយើងញាក់ខ្លួនយើងតាមចង្វាក់ភ្លេងមកហើយទី3សរសើរកានយើងបន្ទន់ជង្គង់បន្តិចទៅដែរបន្ទន់សរសើរនំកានបើប្រុសយើងកថាទីមកសរសើរនំកានអូខេអញ្ចឹងគឺងាយស្រួលមែនតើបទហ្នឹងគឺលំនាំច្រៀងដូចគ្នាខុសគ្នាតែក្បាលចូលបន្តិចទេបាទតោះឥឡូវយើងសាកជាមួយនឹងភ្លេងឲ្យបងប្អូនមើលសិនហីអូខេតោះ1 2 3ត្រូវតែអាទិឋានរាល់ថ្ងៃតែតែអាទិឋានរាល់ថ្ងៃបើអ្នកចង់រីចម្រើនជាកូនព្រះអង្គត្រូវតែអាទិឋានរាល់ថ្ងៃត្រូវតែអានព្រះបន្ទូលរាល់ថ្ងៃតែតែអានព្រះបន្ទូលរាល់ថ្ងៃបើអ្នកចង់រីចម្រើនជាកូនព្រះអង្គត្រូវតែអានព្រះបន្ទូលរាល់ថ្ងៃត្រូវតែសរសើរដំកានរាល់ថ្ងៃត្រូវតែសរសើរដំកានរាល់ថ្ងៃបើអ្នកចង់រីចម្រើនជាកូនព្រះអង្គត្រូវតែសរសើរដំកានរាល់ថ្ងៃត្រូវតែអធិដ្ឋានរាល់ថ្ងៃត្រូវតែអានព្រះបន្ទូលរាល់ថ្ងៃបើអ្នកចង់រីចម្រើនជាកូនព្រះអង្គត្រូវតែសរសើរដំកានរាល់ថ្ងៃត្រូវតែសរសើរដំកានរាល់ថ្ងៃចឹងចឹងបងប្អូនកុំភ្លេចអធិដ្ឋានអានព្រះបន្ទូលហើយនឹងសរសើរដំកានព្រះអង្គរាល់ថ្ងៃដើម្បីឲ្យព្រះយេស៊ូវគ្រីស្ទព្រះអង្គបានគង់នៅក្នុងឌួងចិត្តរបស់បងប្អូនទាំងអស់គ្នាហើយព្រះអង្គនឹងប្រទានពរបងប្អូនគ្រប់ពេលវេលាទាំងអស់ប៉ុន្តែហើយបងប្អូនចង់ច្រៀងបាត់នេះម្ដងទៀតអាចចូលមើលតាម YouTube ឬក៏ Facebook បានបាទអូខេចង់អរគុណច្រើនជម្រាបលា